ការងាររាល់ថ្ងៃរបស់ខ្ញុំមានតែពីរឯងព្រលឹមឡើងខ្ញុំត្រូវទៅបេះផ្លែហើយផ្លែរាល់ដងបេះពីរបីហោពីរបីកន្លែងមិនពីរបីហោហោច្រើនប៉ុន្តែយើងបេះពីរបីកន្លែងប៉ុន្តែថ្ងៃនេះដោយសារតែផ្លែយើងបេះរៀងអស់ហើយវាសល់តែពីរកន្លែងអញ្ចឹងយើងបែកគ្នាបេះហើយពួកខ្ញុំពីរនាក់ពីរនាក់ខ្ញុំមកបេះនៅហោនៅរបស់ខាងកូនហ្នឹងទៅហើយបន្ទាប់ពីបេះហើយគឺខ្ញុំមកបេះស្លឹកបេះស្លឹកបេះផ្កាហ៎ហើយផ្កានៅនេះតាមមេតាមធៀងដូចតាមតកែដែលគាត់ចង់បានអញ្ចឹងពីមុន គេទុកច្រើនច្រើនអាច10អីដោយសារតែផ្លែគាត់ធំធំអានោះផ្កាទី1ដល់ពេលផ្កាទី2គាត់ទុកតិចតិចទេគាត់ទុកត្រឹម5អីទេហើយអាខ្លះទៅវាអាចត្រឹម3ត្រឹម4តាមតាមតងវាយើងមើលដែរព្រោះតងវាទូចបើយើងទុកផ្លែច្រើនពេកក៏វាយោគ្នាអត់រួចដែរអញ្ចឹងយើងមើលតាមជាក់ស្ដែងអាផ្លែខ្លះអាចទុកច្រើនទុកច្រើនអញ្ចឹងទៅតែជាក់ស្ដែងឥឡូវនេះគាត់ទុកតែ5ទេបើលើសពី5ក៏គាត់ឲ្យទុកដែរ ហើយអាបេះផ្កាហ្នឹងក៏ស្រួលដែរយើងបេះអាណារៀងទូចទូចអត់ស្អាតនេះដូចជាប់អញ្ចេះឬក៏បាសបាសអញ្ចេះអញ្ចឹងទៅដូចឥឡូវយើងទុក5នេះដូចអានេះបាសបាសអញ្ចឹងយើងអាចបូតវាចេញដោយសារខ្ញុំមានថតផងអីផងដៃមួយជាហៀងអញ្ចឹងខ្ញុំបេះអត់អន់នេះដូចឥឡូវនេះឃើញផ្លែល្អល្អល្អយើងរាប់ទៅ5អញ្ចឹងអានេះធ្វើបកយើងសោយតែប៉ុណ្ណេះចេញរួចហើយហើយយើងឆ្លៀតឆ្លៀតបេះស្លឹកម៉ូតូម៉ូតូឬក៏ផ្លឹកវាងាប់ងាប់អញ្ចឹងណាហើយឬក៏ស្លឹកនៅអញ្ចេះនៅអា បិទបាំងផ្លែអត់ត្រូវក្តៅអញ្ចឹងយើងបេះវាស្លឹកមកស្លឹកទៅព្រោះថែមឲ្យបេះទៅយើងចេះតែបេះបេះខ្លួនឯងព្រោះពេលក្រោយយើងគួរតែបេះទៀតដដែលហ្នឹងអរគុណ bye bye.